ជាបឋមខ្ញុំកណ្ណាសម្បត្តិខមេស្នាសូមលំអរកាយក៏ស្វាគមន៍បង្គំប្រគុណម្ចាស់ព្រះធរានុធរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់នៅពេលនេះជាទីគោរពសក្ការៈសូមគ្រប់បងប្អូនលោកតាលោកយាយគ្រប់មួយទាំងអស់ដែរកំពុងតែតាមដានស្ដាប់ការផ្សាយផ្ទាល់របស់យើងនៅពេលនេះជាទីគោរពរាប់អានសម្រាប់អារម្មណ៍របស់ខ្ញុំផ្ទាល់សប្ដាហ៍ថ្ងៃនេះអ្វីដែលខ្ញុំបានទទួលហើយគឺជាផ្នែកខាងខ្ញុំអ្វីដែលខ្ញុំបានទទួលជាផ្នែកខាងខ្ញុំខ្ញុំមិននិយាយអំពីលទ្ធផលការងាររបស់ខ្ញុំចំពោះសង្គមជាតិទេខ្ញុំនិយាយអំពីអ្វីដែលខ្ញុំបានទទួលអំពីការងាររបស់ខ្ញុំមកដល់ពេលនេះខ្ញុំមានអារម្មណ៍ថាអ្វីដែលខ្ញុំបានទទួលសម្រាប់ខ្លួនខ្ញុំផ្ទាល់ពីការងារជាង10ឆ្នាំជាពិសេសគឺការងារគណៈបកក្រោយខ្ញុំចេញមកពីគណៈបកសំរងស៊ីបង្កើតគណៈបកថ្មីគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំទទួលអារម្មណ៍ខ្លួនខ្ញុំថាអ្វីដែលខ្ញុំបានធំជាងគេមកខាងខ្ញុំគឺខ្ញុំអាចស្រង់ចិត្តរបស់ខ្ញុំដែលខ្វល់ខ្វាយពីប្រជាប្រដ្ឋខ្មែរនោះឲ្យចូលនៅក្នុងដើមទ្រូងរបស់ខ្ញុំវិញអានេះគឺជាអ្វីដែលខ្ញុំបានពាល់ត្រូវនៅក្នុងចិត្តរបស់ខ្ញុំធំជាងពីបំផុតដែលជាផ្នែករបស់ខ្ញុំផ្ទាល់ខ្ញុំចេះតែគិតក្នុងចិត្តថាបើជាង13ឆ្នាំនេះខ្ញុំមិនបានធ្វើការងារពន្យល់ប្រជាប្រដ្ឋខ្មែរទៅតាមគំនិតរបស់ខ្ញុំខ្ញុំមិនបានធ្វើការងារដើម្បីបំរើមនោសញ្ចេតនារបស់ខ្ញុំចំពោះជាតិខ្មែរទេប្រហែលជាខ្ញុំមិនប្រហែលខ្ញុំថាច្បាស់ហ្មងវាច្បាស់ណាស់ខ្ញុំគឺមកដល់ពេលនេះគឺទាំងតែងខ្លាំងណាស់ប្រហែល3ដប់ឆ្នាំនេះខ្ញុំមិនបានធ្វើការងារដើម្បីបំរើមនោសញ្ចេតនារបស់ខ្ញុំដែលមានចំពោះប្រជាប្រដ្ឋខ្មែរទេមកដល់ពេលនេះច្បាស់ណាស់ខ្ញុំប្រកាសជាទាំងតែងខ្លាំងណាស់នៅតែមានអារម្មណ៍ថាចង់ជួយអញ្ចេះជួយតាមរបៀបនេះយើងជួយរបៀបអញ្ចេះមិនបានវាគួរតែមានរបៀបផ្សេងចេះខ្ញុំថាបើសិនជាខ្ញុំមិនបានធ្វើក្នុងរយៈពេលជាង13ឆ្នាំនេះទេប្រកបណាស់មកដល់ពេលនេះគឺខ្ញុំមានចិត្តតានតឹងខ្លាំងណាស់ក៏ប៉ុន្តែក្រោយពីខ្ញុំបានចាក់ចេញពីគណៈបកសំរងស៊ីមកមកដល់ពេលឥឡូវនេះវាជាង10ឆ្នាំទៅហើយអ្វីដែលបានមកខ្ញុំធំជាងគេក្នុងដំណើរការជួយខ្មែររបស់ខ្ញុំគឺខ្ញុំបានស្រង់ចិត្តរបស់ខ្ញុំដែលជាប់ជំពាក់ជាមួយនឹងប្រជាប្រដ្ឋខ្មែរហ្នឹងឲ្យចូលមកក្នុងដើមទ្រូងរបស់ខ្ញុំវិញបងប្អូនប្រហែលជាអាចពលត្រូវនៅអារម្មណ៍ខុសគ្នារវាងអារម្មណ៍អាណិតហើយនឹងអារម្មណ៍សង្វេគព្រះសម្មាសម្ពុទ្ធព្រះបង្គោលនៃយើងលោកប្រាប់យើងថាតាមរយៈនៃការវិបស្សនាលោកពលត្រូវភាពល្អិតរបស់ចិត្តលោកបានរកឃើញចិត្តដែលមានលក្ខណៈផ្សេងផ្សេងគ្នា121ដួងខ្ញុំសូម20ទួងបើសិនជាខ្ញុំនិយាយខុសពីព្រោះខ្ញុំមិនសូវមានអារម្មណ៍ចង់លំអិតអំពីរឿងកងធម៌ពីព្រោះសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំយល់ថាចេះកងធម៌វាមិនសូវមានប្រយោជន៍ទេតែការយល់អំពីដំណើរធម៌តែជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយលោកមានបំណងប្រាប់យើងវាគឺជារឿងសំខាន់អញ្ចឹងបើខ្ញុំនិយាយថា121
ដួងចិត្តដែលខុសខុសគ្នាដែលយើងហៅថាដួងហ្នឹងបើខ្ញុំនិយាយខុសខ្ញុំសូមអភ័យទោសត្រង់ចំណុចហ្នឹងផងប៉ុន្តែប្រជាប្រដ្ឋខ្មែរជាទូទៅគាត់ពាល់មិនត្រូវដល់120ដួងទេគាត់ពាល់តែស្អប់ចិត្តខឹងចិត្តស្រឡាញ់ចិត្តច្នែនចិត្តមោទនភាពចិត្តក្រៀមក្រំចិត្តកើតទុកអីចឹងដល់ពេលចិត្តសង្វេគហើយនឹងចិត្តអាណិតហ្នឹងជួនកាលគាត់និយាយតែគាត់មិនបានពាល់ត្រូវអភិភាពខុសគ្នារវាងចិត្តពីរដួងនេះទេសម្រាប់ខ្ញុំពេលនេះគឺថាខ្ញុំមើលទៅកាន់ប្រជាប្រដ្ឋខ្មែរខ្ញុំមានអារម្មណ៍ថាសង្វេគអារម្មណ៍អាណិតខុសពីអារម្មណ៍សង្វេគបងប្អូនមនុស្សកាន់តែយើងមានចិត្តអាណិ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 តរឿងស្អីមួយអាណិតអ្នកណាមួយអាណិតដល់កម្រិតទេបងប្អូនអពមថាអាណិតកូនអាណិតដល់កម្រិតទេបងប្អូនលែងស្ដាយជីវិតទេឃើញកូនវេទនាលំបាកខ្លាំងពេកចិត្តរបស់យើងវាកើតដល់ចិត្តអាណិតមួយថាបើយកជីវិតរបស់យើងទៅបដូរបានគឺយើងសុខចិត្តតែនេះគឺជាចិត្តអាណិតឃើញគេបាញ់កូនស្ទុះទៅរងគ្រាប់ពីព្រោះមានចិត្តអាណិតនេះគឺជាចិត្តអាណិតប៉ុន្តែសម្រាប់ចិត្តសង្វេគទេបងប្អូនគឺថាយើងវិញមើលឃើញទុក្ខលំបាករបស់មនុស្សដែលយើងយល់ថាគាត់លំបាកយើងដឹងថាគាត់លំបាកក៏ប៉ុន្តែជួនកាលវាមិនមានចិត្តអាណិតនឹងទេប្រហែលជាមកពីហេតុផលផ្សេងផ្សេងណាមួយតាមរយៈនៃការពលត្រូវនៃរឿងអស់នោះតាមរយៈចិត្តរបស់បងប្អូនផ្សេងផ្សេងគ្នាតែជាទូទៅគឺការអស់ចិត្តអពមថាយើងជួយកូនយើងជួយអស់ចិត្តដូចម្ដាយម្នាក់ដែលគាត់ស្រឡាញ់កូនពៅរបស់គាត់ចឹងបងបងវាអស់ចិត្តដល់ពេលគាត់អត់អស់ចិត្តទេគាត់ជាម្ដាយគាត់ស្រឡាញ់កូនពៅជាងគេគាត់មិនអស់ចិត្តទេដល់ពេល4 10 20ឆ្នាំកូននឹងវាលួចវាឆក់វាប្លន់វាចូលផ្ទះវាធ្វើបាបម៉ែវាធ្វើបាបឪធ្វើបាបបងប្អូនលួចនេះលួចនោះវាសពគ្រប់គាត់ជួយលែងឈ្នះគាត់ទៅជាមានអារម្មណ៍សង្វេគតែគាត់មានចិត្តទៅលួចរោមគ្រាប់រោមអីទៀតក៏អត់ទេទោះបីថាគេបាញ់កូននឹងងាប់គាត់ក៏មិនដឹងជាធ្វើម៉េចមើលទៅវាមានតែក្តីសង្វេគសម្រាប់ខ្លួនខ្ញុំផ្ទាល់ចំពោះប្រជារដ្ឋខ្មែរសប្ដាហ៍គឺខ្ញុំមានអារម្មណ៍ចឹងកាលពីមុនកាលពីខ្ញុំនៅក្នុងគណៈបក្សសង្ឃស៊ីថាខ្ញុំអាណិតខ្ញុំអាណិតឃើញមិនបានហ្មងឃើញទុកឃើញសោករបស់គាត់នឹងគឺថាមកយប់មកយប់ខ្ញុំដេកមិនលក់ទេជាពិសេសគឺកូនក្មេងពេលណាខ្ញុំមើលទៅឃើញពួកវាដែលវាអត់មានបំណងកើតលើផែនដីសោះហួយហើយមនុស្សទៅបង្កើតវាមនុស្សចាស់ទៅបង្កើតវារួចហើយអត់មានការទទួលខុសត្រូវចំពោះវាឬក៏ថាដោយសារភាពដងងខ្លៅរបស់គាត់គាត់ទទួលខុសត្រូវតែគាត់ទទួលខុសត្រូវបានតែប៉ុណ្ណឹងខ្ញុំមើលសពសពខ្ញុំថាខ្ញុំមិនណិតខ្ញុំនឹកក្នុងចិត្តថាបើសិនណាជាខ្ញុំស្លាប់ភ្លាមណាព្រោះខ្ញុំជួយពួកវាបានខ្ញុំថាដូចមិនដឹងរស់ធ្វើអីទេវាដូចថាពិបាកក្នុងចិត្តខ្លាំងណាស់ថ្ងៃណាក៏ខ្ញុំមិនទាំងតែងថ្ងៃណាក៏ខ្ញុំមិនទាំងតែងចង់តែជួយដល់ពេលខ្ញុំធ្វើ13ចិត្តជាង10ឆ្នាំមករហូតដល់ពេលនេះអារម្មណ៍អាណិតហ្នឹងទៅបាត់ទៅនៅសល់តែអារម្មណ៍សង្វេគឃើញគេធ្វើបាបគាត់ឃើញពួកគាត់វេទនាបោះឆ្នោតរួចហើយអញ្ជើញនិវ័នទូរែកទៅថៃទៀតមើលឃើញគេវាយគាត់រំលោភដីធ្លីហើយនឹងរឿងផ្សេងផ្សេងតែយើងមិនបានមើលឃើញ
ក៏ប៉ុន្តែយើងសម័យទៅយើងដឹងថាក្នុងសង្គមហ្នឹងវាពិតជាមានរឿងបែបហ្នឹងទោះបីជាគេមិនបានធាត់ប្រហោះគេមិនបានចុះផ្សាយព័ត៌មានឲ្យយើងដឹងក៏ប៉ុន្តែយើងច្បាស់លាស់ថាក្នុងសង្គមរបស់យើងកើតរឿងអយុត្តិធម៌កើតរឿងគួរឲ្យអាណិតនឹងវាច្រើនប៉ុន្តែសម្រាប់ខ្ញុំពេលហ្នឹងពេលដែលឃើញអញ្ចឹងខ្ញុំមានអារម្មណ៍ថាសង្វេគពេលឃើញគាត់វេទនាឃើញគាត់ពិបាកអញ្ចឹងអារម្មណ៍អាណិតហ្នឹងទៅខាងណាអស់នឹកឃើញថានឹងជួយមិនវាត្រូវតែអញ្ចឹងអញ្ចឹងបានខ្ញុំនិយាយថាខ្ញុំស្ទុំទៅអារម្មណ៍ខ្ញុំមើលឃើញច្បាស់អារម្មណ៍ខ្ញុំថាក្រោយពីធ្វើការជួយប្រជារដ្ឋខ្មែរដោយមនោសញ្ចេតនាមួយយ៉ាងជ្រាលជ្រៅជាង10ឆ្នាំអ្វីដែលខ្ញុំបានទទួលជាផលប្រយោជន៍មកខាងខ្ញុំគឺខ្ញុំបានស្រង់ចិត្តរបស់ខ្ញុំដែលវាជំពាក់វគ្គវិនជាមួយនឹងប្រជារដ្ឋខ្មែរនោះបានមកកាន់ដើមទ្រូងខ្ញុំវិញដូចថាចិត្តរបស់ខ្ញុំធ្លាក់ក្នុងភក់ជ្រាំអញ្ចឹងវល់ជាមួយនឹងទុក្ខសោករបស់ប្រជាពលរដ្ឋខ្មែរមកដល់ពេលនេះគឺខ្ញុំមានអារម្មណ៍សង្វេគខុសពីមុនអត់មានអារម្មណ៍មិនដាច់ទេគឺមានអារម្មណ៍សង្វេគឃើញប្រជាពលរដ្ឋខ្មែររងទុក្ខយ៉ាងម៉េចក៏ដោយគឺមានអារម្មណ៍ថាសង្វេគមានអារម្មណ៍ថាមិនដឹងជួយមិនគិតទៅគឺថាវាត្រូវតែអញ្ចឹងអត់មានទៅផ្ដន់ទាទោះអត់មានទឹកបន់ស្រន់អីទេប៉ុន្តែមានអារម្មណ៍ថាអត់ដឹងជួយមិនទេវាត្រូវតែអញ្ចឹងដល់ពេលអញ្ចឹងបងប្អូនចាំចំណាំលើមើលនៅក្នុងសំណេរផុសរបស់ខ្ញុំកម្រណាស់ទៅសេពីបញ្ហាសង្គមពីព្រោះខ្ញុំមានអារម្មណ៍ថាបើទោះបីខ្ញុំសរសេរទៅក៏វាគ្មានពីណាមើលក្រៅពីបងប្អូនក្រុម LDP ហើយរឿងទាំងអស់ហ្នឹងដែលជាបញ្ហាសង្គមវាគ្មានអីដែល LDP នឹងគួរតែដឹងបន្ថែមទៀតទេអំពីរឿងទស្សនៈរបស់ខ្ញុំចំពោះបញ្ហាសង្គមដល់ពេលខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំទៅសេផុសទៅវាមានតែបងប្អូន LDP មើលខ្ញុំអត់មានអារម្មណ៍ទៅសេហ្មងក៏ប៉ុន្តែបើខ្ញុំយល់ថាវាមានចំណេះដឹងស្អីថ្មីទាក់ទងជាមួយនឹងបញ្ហាជីវិតជាទស្សនៈជាអីដែលជាផែនទីនាំផ្លូវជីវិតដែលខ្ញុំយល់ថាវាជារឿងថ្មីសម្រាប់ពល LDP ដែលខ្ញុំមិនទាន់បាននិយាយអានឹងខ្ញុំទៅសេផុសជាទូទៅគឺខ្ញុំមិនសូវផុសពីបញ្ហាសង្គមពីព្រោះខ្ញុំមានអារម្មណ៍ថារឿងអស់ហ្នឹងគឺពល LDP ដឹងអស់ហើយខ្ញុំនឹងទៅសេទៅអីទៀតផងបើខ្មែរអត់មើលដូចខ្ញុំមានអស់អារម្មណ៍របស់ខ្ញុំហ្មងពីព្រោះបងប្អូនត្រូវសង្កេតមនុស្សត្រង់ប្រើចិត្តសម្រាប់ធ្វើការតែចិត្តចង់ជួយគឺធ្វើបម្រើចិត្តនឹងតែចិត្តខឹងក៏មិនចេះលាក់តែចិត្តរបៀបម៉េចគឺនិយាយតាមចិត្តមានតែមនុស្សខូចទេដែលចិត្តរបស់វាខូចដល់ពេលអញ្ចឹងវាមិនដែលហ៊ាននិយាយអីធ្វើអីតាមចិត្តរបស់វាទេវាមិនដែលប្រឡែងចិត្តវាមកត្រីមកកើទេបើចិត្តតវាមិនវិសុទ្ធិផងដល់ពេលអញ្ចឹងសកម្មភាពទាំងអស់នៅតាមមាត់ហើយនឹងតាមកាយវាត្រូវតែគិតវាអត់ប្រឡែងចិត្តរបស់វាមកទេសម្រាប់មនុស្សល្អយើងច្បាស់ថាចិត្តយើងអត់ដែលអាក្រក់អីផងតែមានការអីយើងនិយាយឲ្យចិត្តរបស់យើងក៏វាអត់ដែលទៅប្រតិកម្មអីខុសរឿងតែចិត្តល្អហើយតែដែលប្រតិកម្មខុសរឿងអង្គបានថាយើងខុសតែគេថាយើងខុសយើងរហូតទៅខឹងគេមិនកើតចិត្តមនុស្សល្អដល់ពេលអញ្ចឹងគឺធ្វើអីគឺធ្វើតាមចិត្តពីព្រោះចិត្តនឹងវាបានអប់រំវាជាទម្លាប់នៃសភាពរបស់ចិត្តល្អរួចទៅហើយ
តែពេលខ្ញុំខ្ញុំធ្វើតាមចិត្តអញ្ចឹងដល់ពេលមកជាង10ឆ្នាំហ្នឹងចិត្តរបស់ខ្ញុំមានអារម្មណ៍ថាអស់ជាមួយនឹងប្រជាប្រដ្ឋខ្មែរខ្ញុំថាអារម្មណ៍ខ្ញុំថាអស់វាមិនតាក់ទងជាមួយនឹងការជាបតិកការប្រមាថការទៀនរបស់គាត់មកកាន់ខ្ញុំទេវាតាក់ទងរឿងហ្នឹងទេពីព្រោះរឿងអស់ហ្នឹងទោះបីជាពួកមនុស្សខូចវាជាចាំឲ្យខ្ញុំឈឺឬក៏ប្រជាប្រដ្ឋខ្មែរដែលគាត់អត់ដឹងហើយគាត់ចេះជាតាមគេខ្ញុំរងមូលហេតុនៃការឈឺវាអត់ឃើញបើពួកអខូចជាចាំឲ្យខ្ញុំឈឺខ្ញុំច្បាស់លាស់បងប្អូនខ្ញុំដឹងថាកំណើតរបស់ខ្ញុំគឺកំណើតប្រឆាំងជាមួយពួកមនុស្សខូចអញ្ចឹងដូច្នេះការធ្វើឲ្យវាឈឺចាប់ហ្នឹងវាជារឿងជាបំផុតទេបងប្អូនទោះបីជាខ្ញុំមិនចង់គ្រាន់តែការបញ្យលរបស់ខ្ញុំឲ្យមានប្រជាឲ្យប្រជាប្រដ្ឋមានចំណេះដឹងវាប្រឆាំងជាមួយនឹងការបោកប្រាស់របស់មនុស្សវាធ្វើឲ្យពួកវាឈឺចាប់បាត់ទៅហើយដូច្នេះពេលដែលខ្ញុំឃើញសំណេររបស់វាទៅសេមកក្នុងបំណងឲ្យខ្ញុំឈឺចាប់ខ្ញុំដឹងថាគ្នាមិននឹងឈឺចាប់ប៉ុណ្ណាទេតែងំតែគ្នាចេញសំណេរមកឲ្យធូរអារម្មណ៍ខ្ញុំយល់ថាមនុស្សខ្ញុំរស់នៅលើពួកអស់ហ្នឹងដល់ពេលខ្ញុំយល់ពីបញ្ហាអស់ហ្នឹងថាវាឈឺចាប់ណាស់បានជាវាបង្ហូរអាពាក្យសម្ដីឆ្កឹះឆ្កៀលចាក់រុកមកយើងហ្នឹងដល់ពេលអញ្ចឹងខ្ញុំមានតែអារម្មណ៍ហួសចិត្តនៅក្នុងចិត្តថាអូអាយអាហើយស្មានតែអញមិនយល់អីអំពីរឿងការឈឺចាប់របស់ឯងដែលពីទង្វើរបស់អញទៅកាន់ឯងធ្វើឲ្យឯងឈឺចាប់ដល់ពេលអញ្ចឹងអារម្មណ៍របស់ខ្ញុំធម្មតាពួកខ្ញុំយល់ថាវាឈឺចាប់ខ្លាំងណាស់ពីសកម្មភាពរបស់ខ្ញុំទៅបានជាវាចេញអាពីអស់ហ្នឹងគឺពាក្យវាទៅបីវានិយាយមកសោចហេហេព្រោះថាខ្ញុំនិយាយអញ្ចឹងក៏ដោយខ្ញុំដឹងថានេះគឺជាសញ្ញានៃការឈឺចាប់មួយរបស់ពួកវាប៉ុន្តែគ្រាន់តែវាប្រឡប់នៅសភាពខាងក្រៅទេប៉ុន្តែចិត្តរបស់វាឈឺចាប់ហើយអញ្ចឹងពាក្យសម្ដីដែលវាធ្វើឲ្យខ្ញុំឈឺចាប់ហ្នឹងវាអត់មានប៉ះពាល់អីខ្ញុំទេហើយខ្ញុំមើលទៅថាអញម្នាក់ឯងហែងពួកឯងទាំងហូមកបើអញមិនថាអញខ្លាំងជាងហែងក៏គេមើលឃើញថាអញខ្លាំងជាងហែងបើអញតែម្នាក់ហ្នឹងធ្វើឲ្យលំអស្គីបឈឺទាំងនគរទៅហើយហ្នឹងដល់ពេលទី2ប្រជាប្រដ្ឋដែលគាត់ជឿតាមគេរួចហើយគាត់ជេរប្រចោគាត់វាយប្រហារគាត់ប្រមាថទឹកចិត្តខ្ញុំខ្ញុំមានអារម្មណ៍ថាអូសង្វេគបងប្អូនណាតើពីណាជួយបងប្អូនបានបើបងប្អូនបែងចែកអត់បានអ្នកជួយបានអ្នកបោកអីចឹងប៉ុណ្ណឹងដល់ពេលអញ្ចឹងពេលដែលគាត់ជេរខ្ញុំគាត់វាយប្រហារខ្ញុំតាមការជឿពីគេមកខ្ញុំរត់ឈឺមិនឃើញបងដូចចិត្តខ្ញុំទៅហួសអានឹងបាត់ខ្ញុំមានអារម្មណ៍ថាសង្វេគខ្ញុំថាអូជាតិសាសន៍មួយនឹងដឹងពីណាជួយបានទេគឺថាអ្នកល្ងងច្រើនក្នុងស្រុកហ្នឹងវាជាស្វ័យប្រវត្តិវាជាក្រិតក្រមសច្ចានុមត្តវាត្រូវតរិទ្ធដោះដាលអ្នកបោកប្រាស់ចឹងខ្ញុំបើក Facebook ឥឡូវខ្ញុំស្ទើរតលែងចាស់បើនឹងស្អីខ្ញុំខ្ជិលបើអ្នកខ្វល់ខ្វាយពីបញ្ហាសង្គមឃើញតែពួកអកបីស៊ីស្រូវឃើញតែរឿងណាគេដឹងគ្រប់គ្នាគេចេញមកមិនឃើញរឿងខ្វល់ខ្វាយសង្គមអីផងឃើញតែអាយោមុខដល់ពេលអារឿងវាអយុត្តិធម៌មែនតើហើយវាទៅនោះអាខ្លាតំរៃវាទៅងាប់វាមិនទៅទេអានោះអញ្ញាធរទៅយកដីមើលតែពួកអាខ្វល់ខ្វាយក្នុង Facebook នោះវាចេញទៅដែរវាមិនទៅទេខ្លាចងាប់ប៉ិនបើរឿងស្អីកប៉ិចកប៉ុកចំបៃខ្មៅចំបៃលឿងស្អីវាណានៃខ្មៅចងៀងពី3នាក់អីនោះអូចាំមើលតែវាចេញមកអូវិធុដូចមានទឹកធាត់ណាដល់ពេលអញ្ចឹងខ្ញុំមើលតែឃើញថាសង្គមខ្មែរហើយ
ហើយវាសំតអញ្ចឹងឲ្យក្មួយឲ្យប្អូនហើយនឹងធ្វើម៉េចបើវាសង្គមក្មួយឯងហើយក្មួយឯងមិនចូលរួមធ្វើហ្នឹងវាត្រូវតែអញ្ចឹងពួកអានឹងវាយកមុខយកមាត់វាអញ្ចឹងដល់ពេលអញ្ចឹង Facebook ខ្ញុំលែងចាំបានអាខ្លះស្រេចសឹងដាច់ក៏ឡើយទៅធ្វើដូចជាគេនឹងអ្នកស្រឡាញ់វប្បធម៌ខ្មែរអ្នកការពារខ្មែរជាបច្ចោឲ្យខ្ញុំចេះតែនឹកក្នុងចិត្តថាបើយើងវាប្រហែលជប៉ុនហើយវាមានជាតិសាសន៍មួយក្រលហេមហានលងិលងាក់បង្ហែលប្រហែលតែយើងហ្នឹងរួចមកជាយើងជាជប៉ុនសួរជប៉ុនមានអារម្មណ៍ថាម៉េចមានអារម្មណ៍ថាដូចកូនឆ្កែភូកបាល់ហោះហ្នឹងដូចថាវាគ្មានអារម្មណ៍អីទេឬថាវាអត់ប្រមាណខ្លួនវាមកជាយើងនេះអារម្មណ៍ខ្ញុំអញ្ចឹងហើយបជាប្រដ្ឋខ្មែរសប្ងាយឲ្យតលឺតគេឌីលជាតិសាសន៍អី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 ហ្នឹងគឺថាវាឈឺហើយវាត្រូវតែឈឺមែនពីពួកយើងថាគេថាទៅដូចរៀងសាឌីងសាឌីងអញ្ចឹងមែនណាដល់ពេលចង់វាឈឺប៉ិនបើយើងដូចជប៉ុនមើលពួកឲ្យវាមានអាចិតសាសមួយអន់អន់មកជាយើងថាអាពូចាប់ឆ្កែអាពូចថោកទៀតអាពូចស្អីស្អីហើយយើងខឹងកើតហើយហើយមើលទៅពូចវាអញ្ចឹងប៉ិនតែយើងវាសាឌីងតាមែនមែនហ្នឹងដល់ពេលចង់វាឈឺចាប់ហើយចេញមកអាខ្លះអត់អើអត់ខោមកពាក់អីណាស្នែងស្អីស្អីហ្នឹងជាស្អីបើពេញទឹកពេញដីចេញមកដល់ពេលរកប្រយោជន៍ក្នុងសង្គមវាអត់មានអីឃើញអញ្ចឹង Facebook ខ្ជិលមើលទៅសប្ងាយអារម្មណ៍របស់ខ្ញុំដែលវានៅជាប់នឹងសម្លាយគឺមានតពុល LDP ដូចកូនមកសំបុករកកន្លែងដាក់នឹងឃើញហើយខ្ញុំងាប់អង្កើតពលឹងវិលវល់សង្ហើយវានៅសល់តកូនមកកដប់នឹងថាតើត្រូវដោះស្រាយមិនអញ្ចឹងបានសំណេររបស់ខ្ញុំជាទូទៅគឺខ្ញុំបាញ់ឈ្មោះទៅរកការបង្កើនចំណេះដឹងឲ្យពុល LDP នឹងពីខ្ញុំដឹងថាខ្ញុំនិយាយពីបញ្ហាសង្គមទូទៅគឺថាវាមិនដឹងជាពីណាមើលក្រៅពីពុល LDP ទេបើបញ្ហាសង្គមនឹងវាអត់មានអីចម្លែកផងពល LDP ចេះអស់ហើយដឹងអស់ហើយអញ្ចឹងខ្ញុំខ្ជិលបណ្ដាយអារម្មណ៍ខ្ជិលសពថ្ងៃចិត្តរបស់ខ្ញុំគឺសម្រួយទៅរកពិភពលោកខាងក្រៅខ្ញុំកំពុងតែរៀបចំកម្មវិធីចិត្តយើងឲ្យជិះធ្វើក្បាលកម្មវិធីអីអីខ្ញុំថាខ្ញុំចង់ចែកអំលែកចំណេះដឹងដែលជាបទពិសោធន៍ដែលខ្ញុំយល់ថាវាមានអត្ថប្រយោជន៍ខ្លាំងសម្រាប់ជីវិតពីព្រោះការបង្កឲ្យមានភាពកក់ក្ដៅក្នុងអារម្មណ៍ដូចជាពិបាករកមនុស្សឬអ្នកប្រាជ្ញក្នុងការធ្វើឲ្យកើតមានឡើងណាក៏ប៉ុន្តែអ្នកដែលបង្កើតសម្ភារៈដើម្បីឲ្យមានភាពកក់ក្ដៅក្នុងជីវិតមានច្រើនប៉ុន្តែអ្នកដែលពន្យល់បង្កឲ្យមានភាពកក់ក្ដៅក្នុងជំរឿបេះដូងណាគឺថាកម្រមានម្ដងដូច្នេះខ្ញុំយល់ថាខ្ញុំត្រូវចែកចំណេះចំណេះដឹងបែបហ្នឹងទៅកាន់ពិភពលោកខាងក្រៅខ្ញុំរំលឹកបងប្អូនម្ដងទៀតថាដើម្បីជាង10ឆ្នាំដែលខ្ញុំបានធ្វើក្នុងមនោសញ្ចេតនាអន្តះតែចង់ជួយជាតិខ្មែរអ្វីដែលបានមកខ្ញុំធំជាងគេបំផុតគឺខ្ញុំបានស្រង់ចិត្តរបស់ខ្ញុំពីប្រជាប្រដ្ឋខ្មែរលែងប្រឡាក់លែងប្រឡោះអីជាមួយគាត់មិនមែនថាខ្ញុំវាមិនមែនអត់ជួបបញ្ហាជួបអីប៉ុន្តែខ្ញុំចេះតែដឹកក្នុងចិត្តថាហើយជួបប្រជាប្រដ្ឋខ្មែរគាត់វេទនាជាងអញផងគាត់ថាគាត់រស់កើតទៅជាងអញមានអីត្រូវរស់កើតវាត្រូវតែរស់កើតដល់គិតអញ្ចឹងអញ្ចឹងពេញក៏មិនសូវនៅផងខ្ញុំតើនៅតែចកាតើនៅអីទៅដូចមានអារម្មណ៍ចង់រកកន្លែងស្ងប់ស្ងាត់ហើយឲ្យតែខ្ញុំអាចនិយាយអង់គ្លេសដើម្បីចែករំលែកចំណេះដឹងពន្យល់ប្រជាប្រដ្ឋពិភពលោកផ្សេងផ្សេងឲ្យគេបានយល់ពី critical thinking ហ្នឹងគឺថាខ្ញុំវាដូចថាវាស៊ីបាយឆ្អែតហ្នឹងថ្ងៃកាន់ចប់កាប់ដីបែកញើសហ្នឹងម៉ោង5ម៉ោង6 7ហ្នឹងចូលក្នុង studio ទៅថតសម្លេងជាភាសាអង់គ្លេសទៅរួចយកទៅផុស YouTube ទៅខ្ញុំមានអារម្មណ៍ថាវាជាការងារបន្ទាប់ក្រោយពីខ្ញុំបានធ្វើការងារយល់ថាវាសមរម្យល្មមសម្រាប់ប្រជាប្រដ្ឋខ្មែរខ្ញុំមានអារម្មណ៍ថាជីវិតខ្ញុំប៉ុណ្ណឹងគឺវាគ្រប់គ្រាន់ខ្ញុំអត់ចង់ទៅស្អីទៀតទេ
ពីព្រោះខ្ញុំមើលទៅសង្គមខ្មែរខ្ញុំមិនដឹងជាចង់និយាយថាម៉េចជាមួយប្រជាប្រដ្ឋខ្មែរទៀតណាពីព្រោះថាវាមិនដឹងនិយាយថាម៉េចខ្ញុំមិនដឹងថាតើមានសង្គមឯណាឲ្យប្របាក់ជាងនឹងទៅទៀតដើម្បីបងប្អូនងើបខ្ញុំវាអត់យល់ខ្ញុំវាអត់ដឹងថាត្រូវនិយាយម៉េចនឹងនិយាយថាម៉េចឲ្យប្រជាប្រដ្ឋខ្មែរនឹងគឺថាគាត់ងើបគាត់ផ្លាស់ប្ដូរគាត់ចង់បានស្អីដែលល្អជាងនឹងខ្ញុំមិនយល់ដល់ពេលអញ្ចឹងខ្ញុំអស់អារម្មណ៍ចង់និយាយវាអរឿងវាអយុត្តិធម៌ហួសហេតុឥឡូវមុននឹងចូលទៅដល់ការពន្យល់បងប្អូនអំពីមេរៀនខ្ញុំយល់ថាវាគួរតែបងប្អូន LDP យល់នៅចុងក្រោយខ្ញុំចង់និយាយរឿងខ្ញុំខ្លះៗគ្រាន់តែជាការចែករំលែកព័ត៌មាននេះវាគ្មានទៅជារឿងស្អីវាធំដុំទេទោះបីជាបងប្អូនគិតថាធំដុំខ្ញុំថាសង្គមខ្មែរភាពអយុត្តិធម៌ប៉ុណ្ណឹងខ្ញុំយល់ថាខ្ញុំមិនធំជាងគេទេខ្ញុំមិនយល់ខ្ញុំចាឡែងខ្លះខ្ញុំមិនដឹងថាតើវាស្អីនោះទៅដាក់អាម៉េចនោះទៅកាត់កកកដាខ្នល់អស់10000នាក់អីងើបអត់ណាស្អីទៅទៀតខ្ញុំមិនយល់នឹងថាមានស្អីវាអយុត្តិធម៌អយុត្តិធម៌ជាងនឹងទេឥឡូវបងប្អូនខ្ញុំរៀបរាប់រឿងខ្លីៗដូចរឿងនេះខ្ញុំជួបប្រទះដូចរឿងដីនៅកពតការចាប់បងដៃចាប់អធុយហើយចាប់អាបងអធុយចាប់រួចហើយមិនធន់និយាយចាប់រឿងអីចាប់រួចហើយយកម៉ូតូគេទៅអត់កត់ឈ្មោះអត់កត់ចូលម៉ូតូហើយតើតើឡើយមានឲ្យគេទេចឹកញ៉ាធំចាប់រួចយកម៉ូតូគេខ្ញុំនិយាយតែរឿងមកកាន់ហើយកុំនិយាយរឿងថារឿងដីធ្លីមកគេមានគេកាន់កាប់ធំត្រូវគេចូលមកនៅធំត្រូវអីអីទៅនិយាយថាយើងនោះទៅកាប់ព្រៃដុតព្រៃដុតអីដល់ពេលអាញាធោចេះដើរដុតព្រៃរួចថតរឿងអីហ្នឹងអត់ចេះនិយាយវាមានព្រៃស្អី2018 19 17 16នេះទៅហើយបើគេចូលទៅតាំងពីឆ្នាំ2002នោះម៉េះគិតមើលហើយដល់ពេលអញ្ចឹងខ្ញុំអត់ចេះនិយាយប៉ុន្តែខ្ញុំចង់និយាយពីរឿងដូចថាតួលេខណាកុំឲ្យវាប្រកែកកើតហើយចុះចាប់ហើយយកម៉ូតូគេមួយទៅបាត់ទៅអញ្ចឹងតើតើឡើយត្រូវខុសឬត្រូវណាអូបើសក់គេលោកអូយលោកមិននឹងកសែតចុះប៉ប៉ុណ្ណាទីលោកអូយសន្តិសុខកសែតធំប៉ប៉ុណ្ណាទីរឿងមួយនេះណាគ្រាន់តែរឿងយកម៉ូតូមួយហ្នឹងណាហើយសក់ខ្មែរគេថាធម្មតានឹងទូចប៉ុកឡុកបន្ទាប់មកទៀតរឿងដីកពតហ្នឹងបងប្អូនវិចារណាមើលឲ្យយើងជាប់គុកមួយឆ្នាំជួទោស2ឆ្នាំម្នាក់ហើយ3ដំណាក់ហើយដីដំណោះប្រហែលជា1/4ហិកតាហើយយើងគិតមើលមកដល់ឥឡូវដឹងដីណាថាយើងយកដីរដ្ឋអបថាយើងយកដីរដ្ឋចុះអាអ្នកនៅក្បែរនោះដែរវាប្តឹងយើងថាយើងទៅយកដីវាអានោះយកដីរដ្ឋដែរហ៎ហើយអាដាមឃីសុភ័ក្រនៅមានដីជាប់ដីអាដាមឃីសុភ័ក្រគឺជាប់ដីតំនោះហ្នឹងហ្មងហើយតំនោះបន្តិចដីជាងបន្តិចហើយអ្នកទៅកាត់គាស់នៅលើដីហ្នឹងតែ3-4អ្នក3អ្នកហួចដើរចាប់តាមផ្ទះបាន3-10អ្នកចាប់តាមកំហឹងហ្មងអាអ្នកទៅលេងទៅអីក៏ចាប់ដែរចាប់ហើយយកទៅទៅហ្មងដាក់គុកហែងអញ្ចឹងទៅហ្មងហើយគ្មានទៅសួររកខុសរកត្រូវអីគឺថាអត់ហ្មងអាធឺអយុធធម៌លើយើងមិនដែលស្ទងថាតើយើងឈឺចាប់យើងខឹងប៉ុណ្ណាទេប៉ុន្តែឲ្យតែយើងសួររកខុសរកត្រូវកុំថាសួររកខុសរកត្រូវស្រឡឹងមើលតែមុខគេចំគេខឹងយើងហ្មងប៉ុន្តែត្រង់គេធឺលើយើងអយុធធម៌គឺអត់ដឹងថាយើងខឹងប៉ុណ្ណាទេយ៉ាងមិនចេះឆ្ងល់ហើយដល់ពេលមនុស្សមិនចង់ទៅកាន់តឡាការទៅកាន់អីតើយើងរស់កើតអត់ខ្ញុំមកដល់ឥឡូវជាដីសួរខ្លួនឯងចុះដីនោះដីអាណាគេហ៎គេថាដីរដ្ឋគេទៅដុតព្រៃដុតអីថាយើងយកដីរត់ចុះបិណ្ឌដីរត់អាអ្នកទៅប្តឹងយើងថាយើងយកដីវានេះហើយវាមិនជាប់គុកដែរទេចុះហើយចុះបើវិញ្ញាណថាប្តីវាយើងទៅយកដីវាហើយចុះដីមិនទាន់មានសម្បត្តិស្នាមអីទៅទីនោះដឹងអាណាដីអាណាហ
ម៉េចក៏ថាយើងទៅយកដីគេទៅចាប់យើង3ដណ្ដប់អ្នកយកទៅដាក់គុកបើដីរត់អាអ្នកទៅប្តឹងថាយើងទៅរំលោភដីវាត្រូវតែដីរត់ដែរជាប់គុកដែរអត់ហើយបើថាដីឯកជនហើយជាប់ដីឯកជនដីមិនទាន់ឲ្យប្លង់ទេណាមានអាណាមានលិខិតកម្មកម្មមួយហើយមិនក៏ដឹងថាយើងយកដីវាបើយើងប្រាប់ថាដីយើងទេដីយើងទេវានៅតែចាប់យើង3ដណ្ដប់អ្នកហើយនឹងនិយាយទៅកាន់វិណាទេនិយាយនេះនិយាយទៅទៅកាន់ខ្ចលឲ្យវាធូរដើមទ្រូងទេនិយាយទៅតាមទៅកាន់ពជាប្រលខ្មែរតាត់គូតស្ដាប់និយាយទៅកាន់ដាច់ដាច់តាត់គូតដែរហ្នឹងហើយយើងដល់ទៅនិយាយទៅខាន់ណាទេនិយាយឲ្យខ្ចលស្ដាប់ហ្នឹងអង្គុយល្អូម្នាក់ឯងនៅក្នុងបន្ទប់ហ្នឹងរាល់ថ្ងៃនេះបើដីខ្ញុំដូករីអត់មានអីផងកដាសស្នាមមានពីរអីបាក់កដាសស្នាមមានពីរស្លឹកមានសាវជ្រាវអីគ្មានត្រូវការ investigate អីណាដូចបាត់ឃាតកម្មឯងត្រូវការពី10ឆ្នាំ20ឆ្នាំ investigate អីអត់កដាសទៅពីរទី1កដាសទិញលក់5 100,000កក់30,000តែប៉ុណ្ណឹងកក់30,000ពី100,000ទៀត3 2ខែក្រោយត្រូវឲ្យក្នុងកិច្ចសន្យាណាលក់ទាំងមូល5 100,000កក់30,000នៅសល់ពី100,000ទៀត2ខែឲ្យដល់ពេល2ខែមិនឲ្យទេ3ខែដល់3ខែហៅមកផ្ដិតមេដៃយកលុយ30,000ទៅវិញក្រដាស់មាន2លឹងទី1ក្រដាស់ទិញលក់5ទៅ100,000កក់20,000រួចហើយដល់ពេលផ្ដាច់កិច្ចសន្យាឲ្យលុយ30,000ត្រឡប់ទៅវិញផ្ដិតមេដៃទទួលតែ2សន្លឹក2លឹកហ្នឹងកាត់ក្ដីមកដល់ឥឡូវនឹងឈ្នះយើងឈ្នះហើយពីដូករីស្លាតំបងនឹងមកឈ្នះមិនតិចដងឈ្នះ3ដងឈ្នះរហូតដល់ម្ចាស់វាចាញ់លែងជាលែងដឹងទៅចេញអុកញ៉ាហ៊ុនតូណានោះមកប្តឹងយើងវិញហើយគេថាមកពីគេទៅយកលុយពីអុកញ៉ាហ៊ុនតូឯងណែស្គាល់មុខហ៊ុនតូបែរមុខទៅខាងណាដឹងមុខទៅតឹងមុខបដោយអត់ដឹងសោះនេះហើយគេថាគេទៅយកលុយពីហ៊ុនតូហើយគេឲ្យអុកញ៉ាហ៊ុនតូនោះប្តឹងឯងមកប្តឹងដែរនិយាយពី2ដល់10ឆ្នាំគេចោទថាស្នាមមេដៃហ្នឹងគឺស្នាមមេដៃខ្លែងខ្លាយអាស្នាមមេដៃផ្ដិតយកលុយវិញហ្នឹង30,000ហ្នឹងដល់ពេលទៅធ្វើកសោវិច័យនៅក្រសួងមហាផ្ទៃអស់លុយមិនចេះតិចទៅមំតបានកសោវិច័យហ្នឹងមកឥឡូវនៅសល់តែ2ក្រដាស់ហ្នឹងគឺថាក្រដាស់មួយក្រដាស់ទិញលក់ហើយក្រដាស់មួយក្រដាស់ផ្ដិតមេដៃស្នាមមេដៃទទួលយកលុយវិញវាថាស្នាមមេដៃទទួលយកលុយវិញហ្នឹងវាថាខ្លែងខ្លាយឥឡូវហ្នឹងគឺថាក្រដាស់ប្រពន្ធនេះកម្រះណានណៃនេះធ្វើកសោវិច័យពីក្រសួងមហាផ្ទៃមកថាស្នាមមេដៃអត់ខ្លែងខ្លាយទេស្នាមមេដៃនោះហើយដល់ពេលប៉ុណ្ណឹងពី2008ដល់2018បានយើងឈ្នះគាត់នោះរួចហើយឡើងមកទឿនអូតូទឿនរងហើយហ្នឹងនឹងធ្វើអីទេគេថាមានតែបាយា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 តាំងពីដីលក់តែ5 100,000ដល់ពេលឥឡូវដីមួយការ៉េ250សួរជុំវិញហ្នឹងហើយដល់ពេលដីឯង2ហិកតាកន្លះណាណា6,000,000ណា67,000នៅហ្នឹងនៅជាប់កាំងហ្នឹងដល់ពេលទៅសួរមេធាវីខាងយើងថាថៃបានជាមកដល់អូតូហើយនៅតែបាយាគាត់ថាអាចមកក្តឹងចាញ់មួយឯងគេចេះតែបាយាបាយាទៅអញថាបញ្ញាឡើងតើឡើងទៅដល់កប់ដីនឹងឡើងទៅដល់ណាតើធ្លាក់មកវិញមកទៅចិនរត់ទៅស្រុកអស់វិញខាន់លក់ឯងអញមកទៅដឹងទៅស្អីអត់យល់ហោះអីមិនឃើញអានឹងខែមខែបហ្នឹងអាចិនមួយទៀតថារឿងលីងយូយបោកលុយយើងបោកលុយគ្នាយើងអូមិនចេះតិចទេលោកឲ្យសរុបទៅជាង700,000គួយឃ្លាំចាំមើលវា2ឆ្នាំវាទៅស្រុកបាត់បោកវាទៅស្រុកបាត់2ឆ្នាំបានវាមកចាប់បានប៉ូលីសក្រសួងមហាផ្ទៃចាប់បានណាប៉ណ្ដឹងប៉ូលីសនេះគេចាប់បានបញ្ជូនទៅតុលាការទៅដល់ភ្លាមតុលាការគេដោះលែងផ្លែកឥឡូវអាចិននឹងទៅស្រុកវាបាត់ទៅហើយនឹងស្អីនឹងនិយាយថាបានតុលាការនឹងឲ្យទៅដល់ចេះទៅដោះលែងមិនយល់អត់យល់
អាចិនត្រឡប់វិញទៅសារ៉ាញ់ទៅបាត់ហើយហើយយើងខ្លំមើលវា2ឆ្នាំវារោស៊ីបោកទៅហើយគ្នាមិនចេះតិចបោកគ្នា50 60 70នាក់លើយើង700,000ដល់ពេលឃើញវាមកទៅប្តឹងកលិកក្រសួងមហាផ្ទៃគេចាប់បានដល់ចាប់ជូនមកដល់តុលាការលងាចបន្តិចឃើញអាចិននោះដើរប្រយទៅបាត់ទៅហើយយើងទៅធ្វើម៉េចអា700,000របស់យើងនៅតារាតែអាចិននោះទៅបាត់សុខវានោះតើតើឡើយនឹងឃើញមកហើយទៅខុសហើយត្រូវហ្មងហើយរស់ហ្មងហើយឲ្យតែយើងចង់ងើបថាយើងប្រឆាំងរស់ស្រួលហើយប្រឆាំងកើតឯងវាអត់ស្រួលសោះទៅណាតើឥឡូវតើរស់មិនស្រួលក៏ឡើងប្រឆាំងដែរនេះខ្ជិលប្រឆាំងបើគេព្រមទាំងអស់គ្នាហើយឥឡូវទៅថ្មីថ្មីហ្នឹងនិយាយផលមួយទៀតរស់និយាយមិនឃើញនឹងនិយាយថាម៉េចពូទៅទិញដីនៅពូសាត់ហ្នឹងគាត់លក់1ម៉ែត្រដើរណាក្បាលដើរក្បាលខាងមុខ1ម៉ែត្រ3,000 20ម៉ែត្រ60,000មួយម៉ែត្រ3,000ម៉ែត្រដើរគេអត់មានវាស់ទៅក្រោយទេគឺវាស់ក្បាលដើរម៉ែត្រដើរ3,000 10ម៉ែត្រ30,000 20ម៉ែត្រ60,000កក់អស់50,000 50,000ឲ្យ50,000ថាវាស្រួលអស់ត្រឹមឯងនឹងហ្មងគេកក់តែ10,000 20,000គេហៅឲ្យគាត់ឈ្មោះហ่าឲ្យកាត់ឈ្មោះហ่าហើយកាត់ឈ្មោះហើយបានគេឲ្យលុយឯងឲ្យលុយចិត្តអស់50,000 50,000ទឹកមុនដបងចេះមុនដបងគាត់យកមកចាំប្អូនចាំប្អូនចំណូលមួយខ្ញុំគាត់យកប្រចាំ10,000គាត់យកប្លង់នោះគាត់យកមកប្រចាំហើយគ្មានចុះបញ្ជីប្រចាំប្រចាំស្អីទេនៅអីសូយ៉ោដីសូយ៉ោដាំងអីទេគឺថាយកប្លង់ដើរថាក់ថាក់មកកាន់ប្រចាំហ្មងចាំទៅប្រចាំ10,000ដូចជាការប្រាក់មួយខែ500អញ្ចឹងយ៉ាងដល់ពីយាយនឹងគាត់ថាគាត់គ្មានលុយឲ្យប្អូនចំណូលមួយខ្ញុំទេហើយវាថាបងបងឯងយកហ៎គាត់លក់ឲ្យបងឯង13,000អញយកទេអញទិញដីក្បែរនំអឺហួសទៅនំទិញខ្ញុំទិញរៀងថយក្រោយទិញប្រហែលជាកន្លះគីឡូយ៉ាង4 500ម៉ែត្រថយក្រោយខ្ញុំទិញ1ម៉ែត្រដើរតែ1750ហើយដល់ពេលនេះ1ម៉ែត្រដើរ3000នោះវាក្បែរកាស៊ីណូវាគៀកបន្តិចគៀកកាស៊ីណូច្រកព្រំដែនដានោះថ្មដានោះមិនថាយកទេអញទិញនៅនេះអញទិញដល់1ម៉ែត្រដើរ1750យកទេនោះ3000នោះបើថាយកទៅបងដីកន្លែងហ្នឹងជិតកាស៊ីណូល្អអាចចង់យកក៏យកទៅយកទៅយកទៅឲ្យលុយគេ10,000ទៅឲ្យគេភ្លាមនឹងទៅទៀតទៅបងឲ្យខ្ញុំ10,000មកបងឯងព្រោះខ្ញុំគឺចងការគាត់ដល់ពេលឥឡូវបងឯងអ្នកយកបងឯងឲ្យខ្ញុំ10,000មកឲ្យគេ10,000ហ្នឹង10,000ហ្នឹងឲ្យទៅទៀតសរុបទាំងអស់50,000 50,000យកទៅឈ្មោះទៅកាត់យាយហ្នឹងគាត់សួរយើងថាចេះដីហ្នឹងលក់វិញអត់នឹងថាហូតដីហ្នឹងឡើងថ្លៃដីហ្នឹងលក់វិញអត់ហើយអស្ចារ្យវិញដល់ពេលអញ្ចឹងឯងទេលហ្វូនប្រាប់វិញថាកុំឲ្យប្លង់យាយនឹងឯងខ្លាចយាយនឹងយកចាំដល់ពេលឡើងទៅកាត់ឈ្មោះយើងកាត់ណាប្លង់នឹងទៅមកឯងខ្លាចតែយាយនឹងយកទេវិញស្អាប់តែមិនទាន់បានទៅផងប្រហែលថ្ងៃរវល់ឮគេនិយាយថាអ្នកធំប៉ិនយើងមិនហ៊ាននិយាយឈ្មោះគេទេព្រោះនិយាយយើងវាតូចតាចឹងវកគេចាប់ដល់កន្លែងឡាយអីទៅងាប់តែអញទៀតគេថាអ្នកធំមកទិញដីយាយនឹងហើយគេតនីថាឲ្យតែយាយនឹងលក់ឲ្យគេទៅរឿងទាំងអស់គេអ្នកទូខុសត្រូវប្តីវាឡើងថ្លៃដីទំនងឥឡូវឡើង1ម៉ែត្រ20,000 1ម៉ែត្រដើរហើយយើងទិញ3,000ហើយ1ម៉ែត្រដើរ20,000ជាង20,000គេលក់ផងហើយដីយើង20ម៉ែត្របាន400,000 400,000កាលយើងទិញមក1ម៉ែត្រដើរ3,000ឥឡូវ1ម៉ែត្រដើរ20,000ហើយដីយើងអាចទិញខាងក្រោយនោះអា1,700នោះឥឡូវឡើង1ម៉ែត្រដើរ15,000 15,000ដល់ពេលគាត់អីនេះវិញអាកន្លែងដីគាត់លក់ហ្នឹងគឺ1ម៉ែត្រដើរឡើង20,000ឥឡូវឲ្យទៅយើងលក់1ម៉ែត្រដើរ20,000គេលក់ផងតែ20,000 23,000ណាយ៉ាង
ដល់ពេលឮតែគាត់មកសួរយើងថាលក់ហើយឮតែមានអ្នកធំគេមកកາງមកអីចឹងយើងខ្ជិះតែប្រយ័ត្នមែនទេមិនឲ្យប្លង់ទេព្រោះប្លង់គាត់យកមកប្រចាំយើងនោះប្រចាំអាការពី 10,000 នោះដល់ពេលស៊ីកាក់ប្រាក់គាត់បានមួយខែបងអូនខ្ញុំនឹងស៊ីបានមួយខែប៉ិនគ្មានចុះមជីក្នុងសោយោដីអីណាថាមិនឲ្យគាត់លក់មកគាត់ដូរអីទេគាត់យកប្លង់ដើរកាន់ថឹកថឹកយកប្លង់មកប្រចាំទៅហ្មងហើយប្រចាំចឹងទៅដល់ខ្ញុំក៏ថែមលុយឲ្យ 40,000 ទៅមិនហ៊ានឲ្យប្លង់ទៅគាត់ទេឮតែអ្នកធំគេចង់ទិញពួកដីក្នុងឡើងថ្លៃហើយប៉ិនវាឡើងមិនទាន់ដល់ហ្នឹងទេវាឡើង 7,000 ហើយយ៉ាងនឹងឡើងប្រមាណនេះគាត់យកទៅលក់ប្រមាណនេះឲ្យដឹងហ្មងថាអើអត់ឲ្យគាត់ទេក៏នាំគ្នានឹងជីកឡានទៅដល់ទូសាត់ហ្នឹងទៅដល់ជួបសុយដីតែមួយឲ្យគាត់អស់ 50,000 ហ្នឹងធ្វើកិច្ចសន្យាដែលខ្ញុំផុសនោះឲ្យគាត់អស់ 50,000 ហ្នឹងអញ្ចឹងនៅសល់តែ 10,000 ទៀតទេដី 1.3 ម៉ែត្រ 10 ម៉ែត្រ 30,000 ហើយយើងទិញ 20 ម៉ែត្រ 60,000ដល់ពេលទៅកាត់ឈ្មោះដល់សូយោដីកាន់ប្លង់ទៅខ្លួនឯងមិនហ៊ានឲ្យគាត់កាន់ទេតាមពិតគាត់លួងយើងយកប្លង់ដល់ពេលទៅដល់ផ្ដិតមេដៃមុខសូយោដីនឹងរួចហើយផ្ដិតមេដៃប្លង់រឹងផ្ដិតមេដៃកាត់ឈ្មោះមកឲ្យយើងឯងខំតអនឹងឃើញតែប្លង់បានឲ្យយើងនឹងកាន់ទេទៅកាន់ជាមួយសូយោដីតែមងដល់ពេលអញ្ចឹងក៏ឲ្យជាមួយសូយោដីនឹងទៅហើយក៏ផ្ដិតមេដៃកាត់ឈ្មោះកាត់អីក៏មកផ្ទះវិញមកម្រាយឯងកាត់ប្លង់លោកឲ្យលោកបើកាត់នៅកពតខ្ញុំកាត់ចង់3ខែប្លង់រឹងស្រាប់តែឯងមកផ្ទះមិនដល់ផាត់ថា20ថ្ងៃចុះស្រាប់តែយើងទៅសួរសោយោដីក៏ថាគេកាត់ទៅឲ្យយាយយាយនោះមកយកប្លង់ទៅកាត់ឲ្យគេបាត់ហើយតែ20ថ្ងៃកាត់ហើយតែ20ថ្ងៃសងកាត់ហើយហ្មងឯងវារត់ដើមទ្រូងដល់ពេលសួរថាល្មិចបានជឿឯងវាមិនដឹងច្បាប់ទៅលាប់គេមិនអីមិនសួរសោយោដីនឹងថាហេតុអីបានជាបងឯងឲ្យផ្តិតមេដៃគាត់ផ្តិតមេដៃមកកាត់ឲ្យខ្ញុំរួចហើយអីរួចហើយហើយហេតុអីបានគាត់ឲ្យយាយនឹងទៅយកវិញគាត់ថាហេអានឹងតាមច្បាប់គឺគេធ្វើចឹងហើយឲ្យតែម្ចាស់ខ្លួននឹងគេមកផ្តិតមេដៃធានាថាពេលជាប់គុកជាប់ច្បាប់អីគេអ្នកចាញ់គេអ្នកធានាគេមានកិច្ចសន្យាឯងអើយបើច្បាប់គេអញ្ចឹងដឹងធ្វើម៉េចទេនឹងធ្វើម៉េចដីតែ 60,000 សោះអស់ 50,000 ហើយរួចហើយដល់ពេលទៅកាត់ប្លង់នៅសោយោដីរួចហើយដល់ពេលសោយោដីគេថាយាយនឹងគាត់មកផ្តិតមេដៃយកទៅវិញដោយមានកិច្ចសន្យាមួយថាបើមានរឿងជាប់គុកជាប់ច្បាប់គាត់នឹងចេញខ្លួនឯងក៏យកទៅបាត់ទៅថាប៉ណ្ដឹងអើយហៅគាត់មិនបងហៅសិនទូរស័ព្ទបិទទូរស័ព្ទហ្មងទូរស័ព្ទបិទទូរស័ព្ទបិទអូមិនទៅហ្មង 3-4 ខែនោះចេះតិចខែទេយើងតាមរកគាត់ហ្នឹងគាត់មិនខ្ចីមកគាត់មិនមកដល់ពេលយកឯកសារទៅប្តឹងប៉ូលីសអើប៉ូលីសគេចេញដីកាមិនមួយតឡាកាមិនយើងមិនដឹងនីតិវិធីគេមិនទេប៉ិនបងប្អូនដូចដឹងស្រាប់ហើយរឿងស្រុកខ្មែរយើងមួយពីរឿងលុយយើងកាក់ហ្នឹងទេប៉ិនថាវានិយាយមិនខើតនឹងនិយាយថាម៉េចដល់ពេលហើយទៅគេចេញដីកាហ្នឹងលើកក្រោយហ្នឹងគេចេញលើកទី1គាត់មិនកោមក2មក3មកលើកក្រោយហ្នឹងចេញដីកាចាប់មិនសមថ្ងៃហ្នឹងគាត់ចេញដីកាចាប់គាត់នៅបេនឡានដល់ចាប់បានទៅដាក់កស៊ូមហាផ្ទៃ2ថ្ងៃថ្ងៃហ្នឹងគេថាកស៊ូមហាផ្ទៃហ្នឹងគេឃុំបានតែ48ម៉ោងទេដល់ថ្ងៃហ្នឹងវាត្រូវគ្រប់48ម៉ោងដល់ពេលមកដល់ព្រះអញ្ញាហ្នឹងព្រះអញ្ញាគេចោតប្រកាន់ប៉ូលីសគេប្រាប់យើងថាអូយបងអើយមិនរួចវាគុកទេពីព្រោះនេះគេដាក់ដីកាបញ្ជូនហ្នឹងព្រះអញ្ញាចោតប្រកាន់ហ្នឹងយាយហ្នឹងរួចវាគុកទេគឺជាប់ហ៎ហើយតែទៅដល់គាត់ហ្នឹងគឺថាមិនដឹងជាម៉េចអត់មានលុយស៊ីបាយហ៎យាយហ្នឹងបាយគាត់គ្មានឈឺកដាយប់ប៉ូលីសថាហៅឈឺកដាយប់គាត់ទៅពេទ្យអញថាធ្វើពុតគាត់ថាគឺពុតផឹកឡើងប៉ូលីសមកទៀតលុយយើងទៀតគាត់មានលុយយាយនោះពីព្រោះយាយនោះគាត់ជា
ម្ចាស់ដីដើមអាអ្នកស្រែនៅក្នុងត្មងណាគាត់បានដីក្នុងដោយសារគាត់ទៅនៅភូមិក្នុងត្មងណាគាត់មិនមែនអ្នកមានអ្នកអីចឹងទេគាត់ម្ចាស់ដីដើមបែបតំណងគេអ្នកទិញក្រោយហ្នឹងគេនិយាយអាយើងគេថាឈ្មោះរបស់គេដែរប៉ុន្តែយើងវាមាននិយាយជាឈ្មោះអ្នកធំនោះគេថាគាត់ហ្នឹងគេឲ្យលឿនតិចទេខាងក្នុងគ្មានច្រើនទេមកតែយុយើង3000ហ្នឹងមលក់ឲ្យគេនឹងផ្លាច់3200 300ប៉ុណ្ណាហើយគេថាគេធានាទាំងអស់បើគាត់មានរឿងមានអីគេក៏ធានាអាឥឡូវគេធានារបស់គេមែនណាមិញហ្នឹងបងអូនយើងអង្គុយចាំហ្នឹងព្រោះកាលាមជីគេប្រាប់ថាឲ្យយើងអង្គុយចាំទៅចប់ម៉ោងព្រោះទៅផុតពីប្រញ្ញាចរដល់ចក្រមស៊ើបអង្កេតហើយដល់ពេលគេថាឲ្យយើងអង្គុយចាំនៅហ្នឹងហើយចុងម៉ោងគេជួបយើងចុងម៉ោងម៉ោង 7:06 គេចេញប្រែតមកកាលាមជីគេចេញមកដល់ពេលយើងងាកទៅសួរគេគេថាគេទៅរលុយយកមកតំកល់ជុំហើយយើងថាម៉េចបានទៅរលុយតំកល់អឺយើងសួរតែតំកល់ម៉ាត់អើវាខូចខាតប្រហែលគេតំកល់ប៉ុណ្ណឹងអឺចុះបងឯងប្រាប់ថាឲ្យខ្ញុំចាំចុងម៉ោងមាត់មួយយើងទេស្រាប់តែសលឹងមកឃើញទូរស័ព្ទក្នុងកប៉ាល់យើងមិនថតទេជួយដល់ពេលបងអូនយើងថានេះថាយកកាមេរ៉ាយកទូរស័ព្ទទៅមើលចាំដើរប្រយអត់និយាយដល់យើងហ្មងយើងអង្គុយចាំយាយនឹងគេនាំចូលទៅក្នុងគេថាសួរយាយនឹងហើយចាំសួរយើងហើយយាយនឹងក៏មិនដឹងទៅណាអត់ដឹងប៉ិនប៉លីសប្រាប់តាំងពីថ្ងៃព្រោះគេប៉លីសទៅវិញធម្មតាបើជាប់គេទុកប៉លីសនៅនឹងគេទុកប៉លីសនឹងពីចេញពីនឹងទៅប៉លីសនឹងអ្នកស្គកទៅព្រៃសដល់ពេលអញ្ចឹងប៉លីសទៅតាំងពីថ្ងៃយើងដល់ម៉ោងប៉លីសទៅតាំងពីម៉ោង4ប៉លីសប្រាប់យើងថាអើយបងអើយទុកមួយគេលែងហើយហើយយាយនោះមានរត់បាយស៊ីមិនបានផងអាអ្នកទិញដីនោះវាធ្វើអញ្ចឹងវាទៅផ្លូវនោះប៉ិនយើងទៅនិយាយថាម៉េចឥឡូវបើស្រុកយើងអញ្ចឹងហើយលែងប្រុសអញ្ចឹងមកឲ្យមិនដាច់ហ៊ុនសែនដឹងទេនោះថាសក់គាត់អត់មិនអីទៅមិនវាពិបាករស់អញ្ចឹងបាក់រស់អញ្ចឹងរស់មិនបើដោយអាចិននោះយើងអង្គុយចាំ2ឆ្នាំមកវាមកលុយមិនចេះតិច700,000ក្រសួងមហាផ្ទៃចាប់យ៉ាងណាយើងទៅប្រឹងយកឯកសារទៅមើលគឺចាប់យ៉ាងណាមកដល់នឹងប្រូចត្បាតលែងឥឡូវមកទៀតលែងប្រូចទៅទៀតហ្នឹងមិនហើយតំកល់លុយប្រមាណបងប្អូនបើគាត់និយាយគាត់និយាយដូចមនុស្សទៅសាយប្រសាទគាត់ថាមិនអីគាត់ថាគាត់សុំស្រង 50,000 ហ្នឹងវិញហើយយករបស់គេ 50,000 មិនលុយកក់ឯណាបើលុយកក់ច្បាប់របស់គេទោះបីយើងដាក់ថាសង1ជា20ក៏ដោយច្បាប់គេឲ្យសងតែ1ជា2ទេនេះលុយកក់ផងសង1ជា2អញ្ចឹងបើគាត់យកលុយយើង 50,000 ណាលុយនឹងជាលុយកក់គាត់ត្រូវសងយើង 100,000 ប៉ុន្តែលុយទី1គឺជាលុយកក់គឺតែ 10,000 ទេដល់ពេលលុយទី2ទី3មិនលុយកក់ទៀតទេលុយដំណើរការកិច្ចសន្យាតើពេលដំណើរការកិច្ចសន្យាលុយនឹងលែងលុយកក់ហើយពេលហ្នឹងលុយវាត្រូវយើងយកទៅលក់បានយើងទុកដីនឹងចែកកូនយើងវាត្រូវខូចខាតមិនមិនអាហ្នឹងគឺថាអត់មានសង1ជា2ទេយាយហ្នឹងគាត់ថាគាត់មិនសង1ជា2គាត់ថាគាត់សងតែ 50,000 គាត់សុំសង5-6ខែណានោះបានអស់ហើយបើមករត់តបាយស៊ីម៉ានេះយើងទិញបាយទិញអីឲ្យស៊ីឲ្យកូនចៅគ្មានណាមកហើយសួរថាគាត់មានលុយណាតំកល់បាទតំកល់លុយហ្នឹងត្រូវតំកល់យើងយ៉ាងតិច400,000ត្រូវតំកល់យើង400,000តិចបំផុតពីព្រោះដីវាឡើងមួយមួយម៉ែត្រដែរវា2,000ជាងហើយអញ្ចឹង20ម៉ែត្រវា400,000ជាងហើយយាយហ្នឹងបរលុយស៊ីបាយបានផងហើយតំកល់តែពេលយើងសួរតំកល់ប៉ុន្មានគេថាកំចេះគេតំកល់មកខូចខាតរបស់យើងហើយគេនិយាយកំហកមកយើងអត់ខ្ញុំឆ្ងល់អាមនុស្សចឹងចឹងវាមានដឹងថាវាធ្វើអយុត្តិធម៌ចំពោះគេតើចិត្តម្ចាស់គេក្តៅកាហាយប៉ុណ្ណាអត់ណាគ
គាត់តែយើងសួរវាថាចុះបងឯងឲ្យខ្ញុំចាំវាខឹងយើងឯងគាត់តែប៉ុណ្ណឹងសុំវាខឹងយើងហើយចុះត្រង់វាអយុត្តិធម៌ជាមួយគេនោះគេខឹងប៉ុណ្ណាទៅហើយសិតតមនុស្សអញ្ចឹងកាន់កលែងច្បាប់រស់កើតតែកូនមិនរស់កើតមិនចេះតែរស់មករហូតឃើញតែរំជើងរំជើងអញ្ចឹងមិនថាអញអស់អារម្មណ៍យាយទាំងហ្នឹងនេះដឹងម៉េចនឹងទៅស្អីឥឡូវនឹងទៅខាងណាទៀតបើស្រុកខ្មែរវិញអញ្ចឹងនឹងទៅខាងណាមកខណីទៀតតែអញនឹងធ្វើម៉េចទេនឹងអស់ហើយទុំអីទុំអីទៅបាន400,000អាប៉ាត់បានអាខាងក្រោយនោះដែរទិញ1700អានោះធំយ៉ាងនោះទៀតណាអើយព្រះឡាក្នុងចេះកាត់ឈ្មោះកាត់អីបានទៅអាមិនមកទេអញដឹងនិយាយថាម៉េចទេបងដឹងនិយាយថាម៉េចដល់ពេលអញ្ចឹងពេលដឹងនិយាយថាម៉េចតែនិយាយមិនស្រួលថាបកគេយុត្តិធម៌អយុត្តិធម៌ឯណាពុកអលួយអីហ្នឹងគប់ច្បាក់អីឯងនេះទៀតនេះទៅផ្លូវហ្នឹងទៀតហើយដល់ពេលអញ្ចឹងដឹងធ្វើម៉េចបាននាំគ្នាចេះពូរងថ្ងៃទៅតប្រៃទៅតកន្លែងទៅតអាចការផឹកធ្វើចការទៅយប់ធ្វើស្ទីតយូរមួយនិយាយអង់គ្លេសហ៎កំពុងតែឲ្យគេធ្វើក្បាល KVR Talk Show ហ្នឹង Conventional Revolution Talk Show ហ្នឹងតែធ្វើក្បាលរួចហើយផុស YouTube ថ្ងៃក្រោយដើរទៅនិយាយសក់គេខ្ជិលទុកខ្មែរនៅហ្នឹងតែបើគេយល់ថារស់នៅស្រួលហើយពូឬក៏មិនជារស់នៅអីពិបាកដែរមានទៅតាមផ្លូវហ្នឹងដឹងធ្វើម៉េចឯងពូអយុត្តិធម៌វាហួសហេតុអូខេខែមខែប៉ុណ្ណឹងទៅព្រោះយំរៀបរាប់ទៅណាមិនមែនយើងមានទុកជាងគេប្រជាប្រដ្ឋខ្មែរខ្លះអត់បាយអត់អីឯងនៅសល់លុយលៀនលៀនណាគូខាន់បើជាងគាត់ឯងធ្វើម៉េចទេតោះតាមតណាលទៅមិនមែនយើងអយុត្តិធម៌ជាងគេគេអយុត្តិធម៌ជាងយើងម្យ៉ាងទៀតអាខ្លះគ្មានលុយស៊ីបាយផងយើងប៉ុណ្ណឹងឯងធ្វើម៉េចទេគេរស់ម៉េចបានយើងក៏រស់តាមប៉ុណ្ណឹងដែរទៅ